ដែលតកតងទៅនឹងទំនាក់ទំនងរវាងទំហំពាណិជ្ជកម្មកម្ពុជារបស់យើងជាមួយនឹងប្រទេសកាណាដាឯនេះវិញ គឺប្រទេសកាណាដាបានប្រកាសបន្តអនុគ្រោះពន្ធនៅរាល់គ្រប់មុខទំនិញទាំងអស់ដែលនាំចូលពីកម្ពុជាទៅកាន់ប្រទេសកាណាដា។ ប្រទេសកាណាដាបានប្រកាសបន្តអនុគ្រោះពន្ធលើគ្រប់មុខទំនិញទាំងអស់ដែលនាំចេញពីប្រទេសកម្ពុជា ដើម្បីជួយជំរុញទំហំពាណិជ្ជកម្មកម្ពុជាកាណាដាឲ្យកាន់តែកើនឡើងថែមទៀត ខណៈដែលឆ្នាំ2013កន្លងទៅមានទំហំជិត500លានដុល្លារអាមេរិក។ ការអនុគ្រោះពន្ធនេះនឹងជួយពង្រីកទំហំសេដ្ឋកិច្ច និងបង្កើនការងារជូនប្រជាពលរដ្ឋកម្ពុជាផងដែរ។ ប្រទេសកម្ពុជានិងកាណាដាបាននឹងកំពុងចាស់ជំរុញពង្រីកកិច្ចសហប្រតិបត្តិការរវាងគ្នាឲ្យកាន់តែខ្លាំងក្លាថែមទៀត ទាំងផ្នែកសេដ្ឋកិច្ច នយោបាយ ការទូត និងពាណិជ្ជកម្ម។ ឯកឧត្តមអ៊ុតបូរិទ្ធ រដ្ឋលេខាធិការក្រសួងការបរទេសកម្ពុជា បន្ទាប់ពីជំនួបពិភាក្សាសំណេះសំណាលការងារជាមួយនឹងឯកឧត្តម Philip Calvert ឯកអគ្គរដ្ឋទូតកាណាដាប្រចាំនៅប្រទេសកម្ពុជា ដែលមានទេសនដ្ឋាននៅក្រុងបាងកក ប្រទេសថៃ នាទីស្តីការក្រសួងការបរទេសកម្ពុជា នាព្រឹកថ្ងៃទី28 ខែមករា ឆ្នាំ2015 បានមានប្រសាសន៍ប្រាប់ក្រុមនាយកព័ត៌មានថា ដំណើរទស្សនកិច្ចរបស់ឯកអគ្គរដ្ឋទូតកាណាដានៅកម្ពុជានេះ ដើម្បីពិភាក្សាអំពីការពង្រឹងនិងពង្រីកវិស័យពាណិជ្ជកម្មនិងវិនិយោគទុន។ បើតាមឯកឧត្តមអ៊ុចបរិទ្ធ នៅក្នុងជំនួបពិភាក្សានេះ ឯកអគ្គរដ្ឋទូតកាណាដាប្រចាំនៅកម្ពុជា លោក Philip Calvert ក៏បានប្រកាសបន្តថា ការអនុគ្រោះពន្ធសម្រាប់ការនាំចូលទំនិញគ្រប់ប្រភេទពីកម្ពុជាទៅកាន់ប្រទេសតំបន់អឺរ៉ុបមួយនេះ។ ឯកឧត្តមអ៊ុចបរិទ្ធបានបញ្ជាក់ថា ការអនុគ្រោះពន្ធនេះពិតជាមានសារៈសំខាន់ណាស់សម្រាប់ការពង្រីកទំហំសេដ្ឋកិច្ចនៅកម្ពុជា និងផ្ដល់ការងារសម្រាប់ប្រជាពលរដ្ឋខ្មែរ។ ឯកឧត្តមអ៊ុចបរិទ្ធក៏បានឲ្យដឹងថា នៅឆ្នាំ2013កន្លងទៅ ទំហំពាណិជ្ជកម្មរវាងកម្ពុជានិងកាណាដាមានជិត500លានដុល្លារអាមេរិក ក្នុងនោះកម្ពុជានាំចេញទៅកាណាដា480លានដុល្លារ ខណៈកាណាដាបាននាំមកកម្ពុជា6លានដុល្លារ។ ដោយឡែកនៅក្នុងឆ្នាំ2014 ទំហំពាណិជ្ជកម្មក៏មានទំហំប្រហាក់ប្រហែលគ្នានេះផងដែរ។ ការបញ្ជារបស់ឯកឧត្តមអ៊ុចបរិទ្ធ ដើម្បីពង្រីកទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងកាណាដាឲ្យបានកាន់តែខ្លាំងក្លានិងរឹងមាំថែមទៀតនោះ ប្រទេសកាណាដានឹងបើកការិយាល័យតំណាងរបស់ខ្លួននៅរាជធានីភ្នំពេញនាពេលឆាប់ៗខាងមុខនេះ ហើយនឹងឈានទៅបើកស្ថានទូតនៅកម្ពុជាឡើងវិញផងដែរ។ ឯកឯកឧត្តមរដ្ឋលេខាធិការក្រសួងការបរទេសបានឲ្យដឹងផងដែរថា នៅអំឡុងដើមខែកុម្ភៈ ឆ្នាំ2015ខាងមុខនេះ កាណាដានឹងបញ្ជូនប្រតិភូកាណាដាដែលដឹកនាំដោយអគ្គលេខាធិការក្រសួងការបរទេសកាណាដា នឹងអញ្ជើញមកប្រទេសកម្ពុជា ដើម្បីពិភាក្សាពង្រឹងពង្រីកកិច្ចសហប្រតិបត្តិការទ្វេភាគីទាំងពាណិជ្ជកម្ម សេដ្ឋកិច្ច និងនយោបាយ ហើយក៏នឹងមានការជំរុញឲ្យមានកិច្ចពិភាក្សាគ្នាលើផ្នែកនយោបាយជាប្រចាំរវាងប្រទេសទាំងពីរផងដែរ។ បាទ លោក